Silver Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំភាពនៅក្នុងជំនួបរវាងសម្តេចតេជោនាយរដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាការពិព្រឹកមិញនេះគឺថាបានអនុញ្ញាតឲ្យលោកស្រី Victoria Kwakwa អនុប្រធានធនាគារពិភពលោកទទួលបន្ទុកតំបន់អាស៊ីខាងកើតនិងប៉ាស៊ីហ្វិកចូលសម្ដែងការគួសមនិងពិភាក្សាការងារនៅឯវិមានសន្តិភាពនៅក្នុងជំនួបនោះគឺសម្តេចបានលើកឡើងពីសារៈសំខាន់នៃហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជាដោយកន្លងមកហេដ្ឋារចនាសម្ព័ន្ធនៅទីជនបទគឺកំពុងតែអភិវឌ្ឍក៏ប៉ុន្តែត្រូវការធនធានជាច្រើនទៀតសម្រាប់ធ្វើឲ្យប្រសើរឡើងនៅការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធមួយនេះក៏ឡងទៅគឺធនាគារអភិវឌ្ឍអាស៊ីនិងកូរ៉េបានដើរតួនាទីរួមគ្នាក្នុងការកសាងផ្លូវគឺថាពីផ្លូវដីក្រហមទៅកាន់ផ្លូវកៅស៊ូ២ជាន់គេហៅថា DBST ហើយឥឡូវនេះគឺថាគុណភាពនឹងល្អមែនទែនសម្រាប់តំបន់ដាច់ស្រយាលឬតំបន់ជនបទផ្សេងៗអញ្ចឹងសម្ដេចក៏បានស្នើឲ្យធនាគារពិភពលោកមេតាពិនិត្យមើលលទ្ធភាពចូលរួមក្នុងការកសាងផ្លូវបាទកែប្រែផ្លូវជនបទដីក្រហមឲ្យទៅជាកៅស៊ូ២ជាន់វិញទៅហើយធនាគារពិភពលោកនោះណាមួយកំពុងតែចូលរួមយ៉ាងសកម្មក្នុងការជំរុញនិងការអភិវឌ្ឍតំបន់ជនបទនេះស្រាប់ផងបាទនៅក្នុងជំនួបនោះដែរគឺលោកស្រីអនុប្រធានធនាគារពិភពលោកបានជម្រាបជូនសម្ដេចតេជោថារយៈពេល3ឆ្នាំជាមួយនឹងធនាគារពិភពលោកដែលបានវិលត្រឡប់មកកម្ពុជាគឺសង្កេតឃើញថាកម្ពុជាមានការរីកចម្រើនយ៉ាងឆាប់រហ័សបំផុតហើយកំណើនសេដ្ឋកិច្ចគឺ7ទៅ8%ហើយការកាត់បន្ថយភាពក្រីក្រនិងអត្រាស្លាប់របស់ទារកគឺមានការថយចុះដែលនេះគឺជាជោគជ័យមួយរបស់កម្ពុជាបោះជំហានទៅលើផ្លូវត្រូវនៅក្នុងនោះដែរគឺថាធនាគារពិភពលោកបានសម្ដែងនៅការអបអរសាទរចំពោះជោគជ័យដែលកម្ពុជាសម្រេចបានជាបន្តបន្ទាប់ក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងនោះដែរគឺថាលោកស្រី Victoria Kwakwa បានបញ្ជាក់ថាកន្លងមកធនាគារពិភពលោកបានធ្វើការយ៉ាងច្រើនជាមួយនឹងសហគមន៍ដែលក្នុងនោះមានប្រជាជនដែលទទួលបានផលប្រយោជន៍ពីគម្រោងរបស់ធនាគារពិភពលោកដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលហើយទទួលបាននូវការដំដោះបានផលជាទីគាប់ចិត្តបាទហើយលោកស្រីបានមានប្រសាសន៍ថាមិនត្រឹមតែសង្គមកិច្ចទេដែលជាវិស័យអតិភិបរបស់ធនាគារពិភពលោកដែលបានជួយទៅដល់កម្ពុជាថែមទាំងវិស័យកសិកម្មផងដែលរួមចំណែកជួយឲ្យប្រជាពលរដ្ឋកម្ពុជាមានជីវភាពរស់នៅសមរម្យបាទនៅក្នុងតំបន់ទីជនបទផ្សេងៗហើយក្នុងនោះក៏មានវិស័យអប់រំនិងវិស័យសុខាភិបាលផងដែរបាទនៅក្នុងនោះដែរគឺកិច្ចសហប្រតិបត្តិការរវាងធនាគារពិភពលោកនិងរដ្ឋាភិបាលកម្ពុជាគឺមានទៅលើវិស័យអភិវឌ្ឍធនធានមនុស្សផងដែររួមនឹងវិស័យផ្សេងៗទៀតដែលជាពិសេសគឺកសិកម្មដែលជំរុញឲ្យមានការនាំចេញទិន្នផលកសិកម្មផ្សេងៗរបស់កម្ពុជាទៅប្រទេសផ្សេងៗទៀតនោះបាទហើយធនាគារពិភពលោកនិងកម្ពុជាគឺជាដៃគូដ៏ល្អដែលមានជំនឿជឿជាក់ខ្ពស់ទៅលើគ្នាទៅវិញទៅមកបាទជាការឆ្លើយតបផងដែរនៅក្នុងជំនួបនោះគឺសម្តេចតេជោលោកបានថ្លែងអំណរគុណចំពោះអ្វីដែលជាការលើកឡើងនិងការសរសើររបស់លោកស្រី Victoria ផងដែរដោយជម្រាបជូនលោកស្រីថានៅកម្ពុជាការផ្ដល់សម្បត្តិសេដ្ឋកិច្ចគឺជានយោបាយអធិភាពរបស់រដ្ឋាភិបាលប៉ុន្តែរយៈពេល7ឆ្នាំហើយដែលរដ្ឋាភិបាលមិនអោយដីសម្បត្តិសេដ្ឋកិច្ចទៀតទេហើយក៏បានកាត់យកមកវិញនៅដីសម្បត្តិសេដ្ឋកិច្ចណាស់ដែលមិនអនុវត្តតាមគោលការណ៍និងធ្វើការដាំដុះតាមផែនការមេឬក៏មិនគោរពតាមច្បាប់របស់រាជរដ្ឋាភិបាលកម្ពុជាហើយលើពីនោះទៅទៀតគឺថាដីក៏បានបែងចែកជូនទៅដល់ប្រជាពលរដ្ឋវិញដែលគ្មានដីប្រើប្រាស់ដើម្បីឲ្យដីដែលប្រើប្រាស់នោះគឺប្រើសម្រាប់បង្កបង្កើនផលដើម្បីលើកកម្ពស់ជីវភាពរបស់ប្រជាជនតែម្ដងបាទជាចុងក្រោយសម្ដេចក៏បានលើកទឹកចិត្តឲ្យធនាគារពិភពលោករួមចំណែកយ៉ាងសកម្មថែមទៀតជាមួយនឹងប្រជាជនកម្ពុជាដែលទទួលបានដីសង្គមកិច្ចពីរដ្ឋាភិបាលថ្មីថ្មីនេះហើយធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋទាំងអស់នោះទទួលបាននៅការលើកកម្ពស់ផ្នែកកសិកម្មគឺការដាំដុះបាទទទួលបានផលល្អដើម្បីលើកស្ទួយជីវភាពរបស់ខ្លួននិងរួមចំណែកនៅក្នុងវិស័យសេដ្ឋកិច្ចកម្ពុជាផងចា៎អរគុណខ្លាំងមែនតើជាមួយនឹងការសហការគ្នាចារវាងរាជរដ្ឋាភិបាលកម្ពុជានិងចាអង្គការចាស់គឺធនាគារពិភពលោកដែលយើងហៅថា World Bank ចាស់ជាទូទៅដែលអ្វីដែលយើងខ្ញុំបានដឹងក៏ដូចជាបានស
ស្គាល់អំពីធនាគារពិភពលោកណាគឺលោកបានជួយច្រើនមែនទែននៅក្នុងប្រទេសកម្ពុជាយើងទៅលើវិស័យច្រើនចាំថាតើវិស័យសេដ្ឋកិច្ចវិស័យកសិកម្មក៏ដូចជាវិស័យអប់រំចាគឺអប់រំទៅលើធនធានមនុស្សអញ្ចឹងជាកន្លងមកហើយឃើញថា World Bank បានធ្វើការផ្ដល់ជាអាហារូបករណ៍ចាប្រជាប្រចាំខែផ្ដល់ជាប្រាក់ឧបត្ថម្ភប្រចាំខែដល់និស្សិតក្រីក្រដូចជានិស្សិតដែលរៀនបកានៅតាមសាកលវិទ្យាល័យមួយចំនួននៅក្នុងប្រទេសកម្ពុជាអញ្ចឹងទាំងអស់នេះគឺជាកម្លាំងចិត្តយ៉ាងធំក៏ដូចជាការសម្រួលយ៉ាងល្អខ្លាំងមែនទែនដល់និស្សិតដែលជាធនធានមនុស្សចារបស់កម្ពុជាយើងចាបាទសរុបមកវិញយើងសង្ឃឹមថាធនាគារពិភពលោកនឹងជួយទៅដល់កម្ពុជានៅក្នុងការធ្វើឲ្យផ្លូវដីក្រហមនៅតាមជនបទផ្សេងផ្សេងជាវិជាពិសេសនៅតាមបណ្ដាខេត្តដាច់ស្រយាលគឺថាតាមការស្នើសុំរបស់សម្ដេចអេជោធានាគារពិភពលោកកំពុងតែពិនិត្យពិចារណាបាទនឹងអាចនៅបញ្ចេញនៅមូលនិធិរបស់ខ្លួនដើម្បីកែប្រែនៅផ្លូវដីក្រហមនេះឲ្យទៅជាផ្លូវកៅស៊ូ2ជាន់តែម្ដងបាទផ្លូវដែលមានសុវត្ថិភាពហើយស្អាតដើម្បីបម្រើទៅដល់វិស័យដឹកជញ្ជូនរបស់ប្រជាពលរដ្ឋយើងបាទ